គេអរឺអូនតែបើតាមអូនសន្មត់បងច្បាំងជាសុំហើយពេលនេះបាត់ដំណឹងបងឆឹងគ្មានឮសំឡេងឆ្លងឆ្លើយយ៉ាងម៉េចហើយបើត្រានត្រាយអូនបារម្ភវេលាកន្លងយ៉ាងណាចង់ដឹងពីសង្សារថ្មីថ្លៃចង់ឃើញផ្ទះជីវ៉ាពេលនេះបងនៅទីណាមានដឹងទេថាអូននឹងមាននឹងអូនទេបងមាននឹងអូនខ្លះទេស្នូនតែអូនវិញនឹងបងនឹងឡើងហូគ្មានអោកង្លើយសំបីត្រឹមតែគិតថាជួបបងមាននឹងអូនទេបងមាននឹងអូនខ្លាំងទេស្នូនបើយើងអាចជួបជូនទោះអស់វ័យអូនលែងគិតបងត្រូវការអ្វីក៏លែបងអូនឲ្យគ្រប់យ៉ាងសំបីជីវិតសំត្រឹមបងនៅចិនមាន
យប់ជ្រៅហើយម្នាក់ឡាយខ្ញុំគេងមិនលូនចិត្តវិវងវងវែងនឹកដល់នាងថ្មីទាំងខ្លួនឯងក្បែរនាងចាំងមិនអាចចែកដេកស្រលាំងរឿងនាងចាំងឬរើនាងថ្មីបងតែងសួរពេលណាខ្ញុំបែកពីគេតែក្រុមពេលបានត្រឹមរកលែងដងសាតែខ្ញុំគួរធ្វើយ៉ាងណាបើត្រូវការទាំងពីរគ្រប់នាទីខ្ញុំកាត់មិនឈប់